បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនគ្នាចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ playlist របស់ Channel សមាគម YouTube កម្ពុជាបាទនាពេលបច្ចុប្បន្នខ្ញុំសូមបង្កើត playlist ថ្មីសម្រាប់បងប្អូនគ្នាសម្រាប់ឆ្នាំ2021បងប្អូនសូមចូលមកកាន់មេរៀននេះតែម្ដងគឺឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំថ្មីសម្រាប់បងប្អូនគ្នាក៏ដូចជាបើសិនជាបងប្អូនគ្នាចង់រកម៉ោងរកស័ព្ទសូមចូលមកកាន់ playlist នេះតែម្ដងបាទបើសិនជាបងប្អូនគ្នាចង់រៀនតាមលំដាប់មេរៀនសូមព្យាយាមមើលចេញពីមេរៀន YouTube ឆ្នាំ2021ប្រភេទ Computer បើសិនជាប្រភេទទូរស័ព្ទដៃបងប្អូនសូមចូលមកកាន់ playlist ទូរស័ព្ទដៃតែម្ដងបាទអរគុណច្រើនបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការដាក់ tag និង description បាទទាំងពីរតែម្ដងរួមគ្នាបាទឥឡូវខ្ញុំសូមបង្ហាញតែម្ដងបាទឥឡូវយើងចូលមកកាន់ channel នេះបងប្អូននេះឃើញហើយបាទអញ្ចឹងពាក់ព័ន្ធនឹងកន្លែង dashboard នេះបងប្អូនយល់ទាំងអស់គ្នាឥឡូវនេះខ្ញុំសូមចូលមកកាន់កន្លែងដែលហៅថា video បាទ content បាទបងប្អូនឃើញខ្ញុំមានច្រើនជាងកន្លែងហ្នឹងដោយសារខ្ញុំប្រើ vidIQ បាទ vidIQ គឺជាការ install extension ថែមនៅក្នុង browser ដើម្បីបន្ថែមជាមួយនឹង tag keyword អីទាំងអស់ហ្នឹងដើម្បី recommend បាទអរគុណបាទអញ្ចឹងពាក់ព័ន្ធនឹងចំណុចត្រង់ហ្នឹងបងប្អូនត្រូវតែដឹងថាពេលដែលវីដេអូយើងល្អហើយប៉ុន្តែបើសិនជាយើងមិនមាន keyword មិនមាន tag ជំនួយទេក៏ពិបាករឹងក្នុងការ rank ដែរបាទឥឡូវយើងចាប់ផ្ដើម edit នៅវីដេអូនេះមួយបាទវីដេអូចម្រៀងបាទអូខេតោះឥឡូវយើងចាប់ផ្ដើម edit វីដេអូនេះមួយតែម្ដងបាទនេះចូលចុច edit បាទបើសិនជាបងប្អូនមាន description មាន tag ហើយអត់អីទេនេះ description អញ្ចឹង description ភាគច្រើនគឺយើងពិពណ៌នាទៅតាមអារម្មណ៍នៃវីដេអូបាទទៅតាមស្ថានភាពនៃវីដេអូរបស់យើងអញ្ចឹងពាក់ព័ន្ធនឹង description ហ្នឹងមិនមែនថាយើងត្រូវតែដាក់ឲ្យត្រូវវីដេអូ 100% ទេអត់ទេពេលខ្លះយើងបញ្ឆិតបញ្ជាខ្លះក៏បានដែរក៏តែកុំឲ្យវាចាក់ចេញពីវីដេអូខ្លាំងពេកហើយក៏កុំដាក់ keyword ណាដែលពាក់ព័ន្ធនឹងអ្នកល្បីផងដែរបាទពាក់ព័ន្ធនឹងល្បីគឺអត់បានទេណាបើសិនជាវីដេអូរបស់យើងអត់មានអ្នកល្បីក្នុងនោះហើយយើងដាក់ keyword ល្បីក៏វាខុសគោលការណ៍ YouTube ដែរបាទអញ្ចឹងកន្លែង description នេះយើងពិពណ៌នាពាក់ព័ន្ធអ្វីដែលត្រូវជាមួយវីដេអូយើងបាទបើសិនជាបងប្អូនច្រៀង20បទអញ្ចឹងបទទាំង20នោះក៏យើងអាចដាក់ចូលទៅក្នុង description ហ្នឹងបានដែរបាទចំណងជើងបទចម្រៀង20បទហ្នឹងដាក់ចូលមកតែម្ដងទៅបាទអត់ប៉ះពាល់ទេបាទហើយមានចង្វាក់អីប្រភេទជីកេឡាំលាវខ្មែរសងអីអត់បញ្ហាទេដាក់ចូលបានហើយកន្លែងនេះដែលគេហៅថា tag បាទអញ្ចឹងបទចម្រៀងរបស់គាត់នេះគឺអត់មាន tag ទេបងប្អូននេះបាទអត់មាន tag អញ្ចឹងសួរថា tag តើដាក់ដើម្បីអ្វីបាទដាក់ដើម្បីឲ្យវា rank នៅ keyword ឡើងបាទសូម្បីតែនេះ vidIQ អញ្ចឹងពេលដែលយើងអត់ tag អញ្ចឹងក៏វាពិបាកក្នុងការ recommend ដែរមិនដឹងថា recommend tag ប្រភេទអីមកយើងព្រោះយើងអត់មានសូម្បីតែ tag មួយក៏មិនដឹងបាទហើយចំណងជើងទៀតសោតគឺសិតតែអក្សរខ្មែរសតអញ្ចឹង vidIQ ឬក៏ two body វាមិនដឹងថាតើគួរតែ recommend ប្រភេទណាសូម្បីតែ tag មួយក៏អត់ដឹងដែរអញ្ចឹងមិនដឹងថាបទវាថាវីដេអូហ្នឹងនឹងចង់និយាយពីអ្វីបាទអូខេបាទអញ្ចឹងឥឡូវនេះគឺពាក់ព័ន្ធនឹងចំណងជើងដោយសារលើសណាយើងដាក់បានតែ100ទេ100ពាក្យអញ្ចឹងយើងដក clear មួយយើងអាចបន្ថែមនេះបានមួយវិញបាទអូខេហើយចំណងជើងកាលណាដាក់វែងពេកអញ្ចឹងនៅពេលដែលទទួលបាន monetize វាអាចចេញដុល្លារពណ៌លឿងតែម្ដងដោយសារខុសនៅជាមួយនឹងនេះគេហៅថា content វីដេអូជាមួយនឹងចំណងជើងវាអត់ត្រូវគ្នាអញ្ចឹងវានឹងចេញដុល្លារពណ៌លឿងបាទអញ្ចឹងយើងចាំកែតាមក្រោយអញ្ចឹងកន្លែងនេះយើងទៅស្ដាប់សិនតើចម្រៀងយើង20បទហ្នឹងតើមានបទអីខ្លះបាទបើសិនជាចម្រៀងបទច្រៀងហ្នឹងមានបទព្រែកឯងដាច់អាឡ័យបាទព្រែកឯងដាច់អាឡ័យណាអញ្ចឹងយើងដាក់បាទព្រែកឯងនេះព្រែកឯងអស់សង្ឃឹមឬក៏យើងសរសេរមួយទៀតភាសាបទចំណងជើងហ្នឹងវាមាន2បាទព្រែកឯងដាច់អាឡ័យមួយទៀតបាទអញ្ចឹងសួរថាកន្លែងហ្នឹងដាក់បានអត់បាទដាក់បានដោយសារចំណងជើង2ហ្នឹងវាប្រតិគ្នាបាទអូខេហើយយើងដាក់ថាព្រែកឯងមួយទៀតបាទអូខេហើយដាក់មួយទៀតបទខ្មែរបាទបទខ្មែរបាទចម្រៀងបាទចម្រៀងថ្មីចម្រៀងខ្មែរបាទឃើញបងប្អូនអរគ្នាដល់ពេលដែលយើងប្រើ vidIQ វានឹងជំនួយបងប្អូនគ្នាក្នុងការដាក់មកហើយគ្រាន់តែដាក់ប៉ុណ្្នឹងវាចេញមកបងនេះឃើញទេបងប្អូននេះបាទនេះព
break ឯងឲ្យភ្លេងសតដោយសារភ្លេងសតនេះមិនមែនទេយើងដាក់ភ្លេងគោកទេអញ្ចឹងយើងអាចដាក់យ៉ាងបានបាទដោយសារយើងមិនមែនភ្លេងសតទេទោះបីជា keyword rank មែនប៉ុន្តែយើងខុសពីវិជ្ជមានបត់យើងក៏អត់បានដែរបាទអូខេបាទបត់ពីដើមបាទហើយមួយទៀតអីគេខ្មែរសងបាទខ្មែរសងអត់ឲ្យយ៉ាខុសបាទខ្មែរសង Cambodia សងបាទបាទអូខេទីទៅឲ្យតែបទចម្រៀងយើងនិយាយពីខ្មែរវាបទចម្រៀងអីគឺយើងអាចដាក់បានមនោចេតនាបទមនោចេតនាមនោសញ្ចេតនានេះបាទអត់ចេះសរសេរតែចេញឲ្យខ្លួនឯងយើងយកបណ្ដោយទៅអូខេនឹងហើយដែលគេហៅថា tag បាទ tag ហ្នឹងវាត្រូវជាមួយនឹងបទចម្រៀងរបស់យើងជាមួយនឹងចំណងជើងជាមួយនឹង content របស់យើងបាទអូខេបាទហើយកន្លែងហ្នឹងក៏យើងអាចដាក់ឈ្មោះ channel យើងផងដែរបាទ channel យើងក៏អាចដាក់បានផងដែរបាទព្រោះកន្លែងហ្នឹងឲ្យវាយ keyword នៅ rank នៅឈ្មោះ channel យើងបាទតោះនេះបងប្អូននេះពាក់ព័ន្ធនឹង tag ហើយឥឡូវ keyword ឈ្មោះ channel យើងបើ rank បានលំដាប់លេខ3ដែរបងប្អូននេះគឺនេះជាការ recommend របស់ vidIQ ដែលបង្ហាញបាទទិន្នន័យយើងគឺពាក់ព័ន្ធនឹង rank ទី10លេខបានលេខ3ដែរបាទដោយសារមានបងប្អូនយើងគាត់វាយឈ្មោះយើងច្រើនអញ្ចឹងចាប់ដើម rank ឡើងហើយបាទអញ្ចឹងកន្លែងនេះយើងត្រូវជ្រើសរើសភាសាយើងយកភាសាអង់គ្លេសបងប្អូនណាគឺជាការ recommend របស់ YouTube ធំគេឲ្យយើងដាក់អង់គ្លេសហើយជាមួយកន្លែងនេះគឺមិនដាក់ក៏បានដែរហើយកន្លែង standard យើងដាក់ប៉ុណ្ណឹងហើយ people and blog អញ្ចឹងកន្លែងនេះយើងដាក់ថា music បាទកែ category យើងដាក់តែ music ព្រោះយើងពាក់ព័ន្ធនឹងចម្រៀងអញ្ចឹងយើងដាក់ថា music វិញបាទអូខេអញ្ចឹងបងប្អូនយល់ទេពាក់ព័ន្ធនឹង tag អញ្ចឹង tag កន្លែងហ្នឹងគឺយើងអាចយកចម្រៀងទាំងអស់នេះបាទយកនេះបាទយកបត់មានថាយកចំណងជើងមកដាក់ជា tag បាទយកចំណងជើងមកដាក់ជា tag បាទខ្មែរនៅបារាំងបាទយកចំណងជើងមកដាក់ជា tag អូខេបាទអូខេបាទនេះមានទឹកដមសម្លេងពីធម្មជាតិអញ្ចឹងកន្លែងខ្លះយើងយកមកដាក់បានដោយសារពាក់ព័ន្ធនឹងកន្លែងហ្នឹងគឺយើងផ្ស៊ីគ្នាជាមួយនឹងអត្ថបទរបស់យើងជាមួយនឹងវីដេអូរបស់យើងបាទជាចង្វាក់បាទចង្វាក់អីយើងដាក់តាមក្រោយក៏បានដែរអូខេឥឡូវដាក់ប៉ុណ្ណឹងបានហើយតែយើងចាំកែសម្រួលតាមក្រោយទៀតឥឡូវខ្ញុំបង្ហាញកន្លែងហ្នឹងគឺពាក់ព័ន្ធនឹង tag អញ្ចឹងនេះប្រាប់អញ្ចឹងអូនេះបាន2លេខ2ឃើញទេបងប្អូននេះ rank បាន2បាទអញ្ចឹងនិយាយរួមមកវិញគឺ tag កន្លែងហ្នឹងយើងដាក់ឲ្យត្រូវជាមួយនឹងវីដេអូឲ្យត្រូវជាមួយនឹងចំណងជើងរបស់យើងបើអត់ចេះដាក់ទេបងប្អូននេះយកចំណងជើងមកដាក់ជា tag វិញហើយមួយទៀតយើងស្ដាប់បទចម្រៀងឬក៏ដាក់វីដេអូយើងណាបាទអានេះនៅពេលដែលគាត់ជាងដល់កន្លែងនេះគេហៅថាបត់យប់12កើតបាទយប់12កើតបាទអញ្ចឹងយើងដាក់មកយប់12កើតនេះបាទហើយសួរថាកន្លែងហ្នឹងបើយើងយកមកដាក់កន្លែងនេះបានអត់បាទនេះអញ្ចឹងដាក់ព្រែកឯងអស់សង្ឃឹមបាទហើយមួយទៀតយប់12កើតនិយាយទៅកន្លែងហ្នឹងគឺយើងអាចដាក់បានបងប្អូននេះឃើញទេហើយបើសិនជាយើងអាចទៀតបើសិនជាចម្រៀងបងប្អូនស្ដាប់កន្លែងនេះអូអត់ស្គាល់បទចម្រៀងដែរចឹងដាក់មក2អូខេបាទអញ្ចឹងចំពោះបទចម្រៀងទាំងអស់បងប្អូនអាចដាក់ចូលកន្លែង description បានអាចដាក់ចូលកាន់ tag យើងបានអត់បញ្ហាទេហើយចំពោះ description យើងសរសេររហូតដល់បាន 5000 ពាក្យបាទ 5000 ពាក្យបងប្អូនសរសេរចុះបាន 5000 ពាក្យហើយ tag យើងអាចដាក់រហូតដល់500 ពាក្យបាទ500 ពាក្យនៃ tag
បាទអញ្ចឹងយើងប្រើអស់245ពាក្យអីហើយយើងនៅសល់ពាក្យច្រើនទៀតអញ្ចឹងបងប្អូនគ្នាអាចសរសេរបានក៏សរសេរថែមទៀតទៅណាបាទនិយាយទៅឲ្យតែកន្លោះចុះកន្លោះឡើងហ្នឹងឲ្យកុំចាក់ចេញពីបទចម្រៀងយើងគឺបានហើយយើងអាចយកចំណងជើងចម្រៀងមកដាក់ក្នុងនេះបានបាទនេះហើយគឺជាសាស្ត្រដែលយើងធ្វើឲ្យ channel យើង rank up ឡើងបាទទី1គឺចំណងជើងឲ្យខ្លីហើយខ្លឹមបាទដោយសារម្ចាស់ខ្ញុំអត់ទាន់ហ៊ានផ្លាស់ប្ដូរទេចាំមើល approve ហើយចាំខ្ញុំផ្លាស់ប្ដូរឲ្យប៉ុន្តែឥឡូវនេះដាក់តាមនឹងសិនព្រោះគាត់ជាម្ចាស់អញ្ចឹងគាត់ក្នុងការដាក់មកវាត្រូវជាមួយប្រកបអត់ហ៊ានប៉ះពាល់ទេអញ្ចឹងចំនួនពាក្យគាត់ហ្នឹងគឺ100ពាក្យបាទជាមួយចំណងជើងណាហើយជាមួយនឹង description នេះយើងអាចដាក់រហូតដល់5000ពាក្យបាទ5000ពាក្យហើយ tag យើងអាចដាក់រហូតដល់500ពាក្យហើយយើងព្យាយាមដាក់ឲ្យច្រើនតាមអាចធ្វើបានបាទហើយយើងប្រើ with IQ វាជំនួយបាន2 3ពាក្យទេព្រោះលក្ខណៈមួយគេហៅថាយើងប្រើរបស់ free អូខេបាទអូខេណាអញ្ចឹងបន្តមកទៀតគឺបាទកន្លែងហ្នឹងគឺបងប្អូនយល់ទេពាក់ព័ន្ធនឹង description និង tag description នឹងចំណងជើង description ហើយនឹង tag អញ្ចឹងសរុបមកវិញចំណងជើងដាក់ធ្វើម៉េចកុំឲ្យខុសពីវីដេអូ tag សរសេរយ៉ាងម៉េចកុំឲ្យខុសវីដេអូ description សរសេរយ៉ាងម៉េចកុំឲ្យខុសពីវីដេអូកន្លែងនេះដើម្បី rank នៅក្នុងប្រព័ន្ធ SEO របស់ Google Search បងប្អូនត្រូវសរសេរពាក់ព័ន្ធនឹងវីដេអូឲ្យបានច្រើនយើងសរសេរជាលក្ខណៈ introduction ការពិពណ៌នាវីដេអូមកច្រើនតាមអាចធ្វើបានហើយជាមួយនឹងពាក្យនៅក្នុងនេះបាទពាក្យទាំងអស់នេះគឺយើង copy មកដាក់នៅក្នុងនេះបានបាទដូចគាត់អញ្ចឹងគឺអាចគាត់យកពាក្យខាងលើហ្នឹងបាទឃើញទេបងប្អូននេះយកពាក្យហ្នឹងមកដាក់នៅក្នុងនេះតែម្ដងបាទអញ្ចឹងហើយដែលគេហៅថា rank SEO បាទចំណងជើងនិង tag នេះ description នេះនៅជាមួយគ្នាហើយខាងក្រោមនេះក៏ត្រូវតែមាន keyword របស់ចំណងជើងនិង description ដូចគ្នាបាទអញ្ចឹងហើយធ្វើឲ្យវីដេអូមួយហ្នឹងចាប់ផ្ដើម rank up ឡើងហើយ YouTube ធ្វើការ recommend ផ្ដោតជាមួយនឹងនេះ thumbnail យើងផងដែរបាទ thumbnail យើងធ្វើឲ្យមានភាពតាក់ទាញក៏ធ្វើឲ្យវីដេអូយើង rank up ផងដែរបាទអរគុណនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាក្នុងការដាក់ចំណងជើង description ហើយនិង tag បាទ3ចំណុចនេះគឺធ្វើឲ្យវីដេអូបងប្អូន rank up ឡើងបងប្អូនសួរថាលោកគ្រូបើខ្ញុំដាក់ហើយបើសិនជាវីដេអូនៅតែអត់ rank ធ្វើម៉េចបាទយើងត្រូវកលេចមើលវីដេអូយើងវិញតើវីដេអូយើងហ្នឹងបានផ្ដល់ផលប្រយោជន៍ដល់អ្នកមើលច្រើនកម្រិតណាបាទហើយយើងបាន share ចេញនឹងកម្រិតណាអញ្ចឹងយើងត្រូវផ្ដោតឲ្យហ្នឹងគ្រាន់កន្លែងនេះគ្រាន់តែជាការជំនួយចេញពីប្រព័ន្ធ search ទេបាទជាការជំនួយបើសិនជាយើងព្យាយាមខ្លួនឯងបន្ថែមទៀតធ្វើឲ្យការ recommend របស់ YouTube កាន់តែខ្លាំងឡើងបាទអរគុណសង្ឃឹមថាបងប្អូននឹងយល់ពាក់ព័ន្ធនឹងចំណងជើង description ហើយនឹង tag បាទដោយសំខាន់ជាងគេគឺ tag នេះតែម្ដងដើម្បីធ្វើឲ្យអ្នក search អ្នក search វីដេអូបងប្អូន rank up ឡើងតែម្ដងវាមិនខុសគ្នាជាមួយនឹងបងប្អូនដែលសរសេរដាក់ឈ្មោះខ្ញុំអញ្ចឹងទេបាទអញ្ចឹងពេលហ្នឹងកន្លែងហៅថា rank up ឡើងហើយកន្លែងហ្នឹងដូចជាសមាគម YouTube កម្ពុជាអញ្ចឹងគ្រាន់តែវាយមកសមាគមកម្ពុជាឡើងមកតែម្ដងវីដេអូរបស់ខ្ញុំឡើង up ណាអូខេបាទអញ្ចឹងហើយដែលយើងធ្វើឲ្យ channel យើងឡើងកាន់តែខ្លាំងទៅបាទអាស្រ័យទៅលើបងប្អូនគ្នាដាក់ក្នុង description ដាក់ក្នុង tag ហើយចំណងជើងបងប្អូនគ្នាធ្វើម៉េចកុំឲ្យចាក់ចេញពីវីដេអូបាទអរគុណហើយវីដេអូក្រោយខ្ញុំបង្ហាញពាក់ព័ន្ធនឹង channel keyword បាទហេតុអ្វីបានជាយើងត្រូវភ្ជាប់ channel keyword complete click subscribe អូខេបាយបាយ